ថ្ងៃនេះក្រមជការផ្ដើមឡើងទេមិនទាន់ចូលដល់បច្ចធរអីជ្រៅជ្រៅទេក្រមជការផ្ដើមឡើងនឹងជាមតិសំណេះសំណាលខ្លះមុននឹងចូលរៀនអញ្ចឹងសំខាន់បំផុតការរៀនសូត្រគឺគោរពគារវៈគោរពបានគោរពទី1គោរពម៉ោងពេលម៉ោងពេលនៅរៀនសូត្រណាយើងដឹងហើយថា7ព្រឹកម៉ោង9 7-9ហើយល្ងាចម៉ោង2ម៉ោង5នឹងយើងគោរពម៉ោងពេលនឹងគោរពទី1តែគោរពទីវេលារៀនសូត្រហើយគ្រប់ទី2គ្រប់ការស្ដាប់នឹងគ្រប់ការស្ដាប់គឺថាលោកអាចារ្យបានសម្ដែង5នៅចំណុចណាគឺយើងត្រូវត្រឹមស្ដាប់ណាកុំឲ្យយើងចូលសមាធិគ្រប់ពេលស្ដាប់ធម៌ហ្នឹងបើមិនជាយើងមិនចូលសមាធិអស់លោកអាចារ្យសម្ដែងធម៌ហ្នឹងអត់បានកាយទេព្រោះសមាធិពលឹកគឺទាំងអស់អញ្ចឹងដែលលោកអាចារ្យមកសម្ដែងធម៌គឺសម្ដែងតាមសោតតធាអញ្ចឹងបើសាស្ត្រានុសិស្សចូលសមាធិកិត្តនាបានសិកម្មដ្ឋានអស់ទៅហើយអញ្ចឹងលោកអាចារ្យសម្ដែងធម៌ហ្នឹងក៏អត់ន័យអញ្ចឹងឃើញមកទៅចាធ្វើសមាធិស្ដាប់ធម៌ឃើញមិនមែនធ្វើសមាធិម្យ៉ាងទេគឺធ្វើសមាធិស្ដាប់ធម៌ពេលស្ដាប់ធម៌ក៏យើងចូលកាន់សមាធិឡើងកាន់អបិខាទាំងអស់ហើយបង្អោនចិត្តទៅកាន់សោតសតធាមានស្ដាប់ធម៌យកសំឡេងយកអត្តចេញពីអ្នកទាំងអស់នេះនាំចូលទៅក្នុងចិត្តហើយប្រៀបធៀបនឹងខ្លួនអញ្ចឹងបានន័យថាលោកអាចារ្យដែលសម្ដែងធម៌គឺមានបញ្ហា2បញ្ហាទី1គឺស្គៀមផ្ទាត់នៅធម៌ដែលខ្លួនបានឆ្លងកាត់ហើយដែលខ្លួនបានយល់ហើយដែលខ្លួនបានអនុវត្តហើយតើត្រង់ត្រូវនឹងធម៌ដែរឬទេនេះនឹងស្គៀមផ្ទាត់លើសម្ដែងទៅហ្នឹងគឺយើងដឹងខ្លួនយើងយើងស្គៀមផ្ទាត់ក្នុងខ្លួនយើងឧទាហរណ៍ថាលោកសម្ដែងអំពីសិលអញ្ចឹងយើងផ្ទៀងយើងមើលតើសិលបាទដូចលោកសម្ដែងទេវាខ្វះតណាណាបើលោកសម្ដែងអំពីសមាធិខ្សោយ4តកូលតើយើងធ្វើដូចលោកសម្ដែងដែរឬទេកន្លងមកនេះយើងចេះដឹងអញ្ចឹងទេយល់អញ្ចឹងទេយល់ឃើញដូចលោកទេអញ្ចឹងទេយើងផ្ទៀងផ្ទាត់អាហ្នឹងយើងផ្ទៀងផ្ទាត់អញ្ចឹងលោកសម្ដែងខទៅគឺទៅផ្ទៀងនឹងការអនុវត្តរបស់ខ្លួនខុសឬត្រូវនឹងចាប់ឲ្យជាប់អាហ្នឹងហើយចំណុចមួយទៀតធម៌ថ្មីដែលខ្លួនមិនទាន់ត្រាស់ដឹងហើយលោកប្រាប់ឲ្យយកទៅធ្វើអញ្ចឹងយើងត្រូវចាប់យករបៀបដែលរបៀបការបរិបត្តិនោះឲ្យបានចំណុចណាដែលយើងទើសស្ទាក់មិនទាន់យល់គឺយើងត្រូវសួរលោកអាចារ្យ
នោះសួរហើយនឹងត្រូវសួរលោកអាចារ្យអត់មានលះលៀមអត់មានខ្លាចរន្ធត់ញាប់ញ័រមិនហ៊ានសួរមិនហ៊ាននិយាយអត់មានខ្លាចគេសោចអត់ទេព្រោះដល់ពេលប្រឡងមិនមែនតែទេណាអត់មានតែទេក្តារខៀនទេប្រឡងគឺសួរឆ្លើយណាអញ្ចឹងយើងហាត់ទៅហើយហាត់ស្មារតីយើងប្រុងឆ្លើយប្រុងសួរឲ្យព្រោះមានតែប្រឡងគួយជុំនេះចេះអីអត់ទេប្រឡងវិញម្ដងឡើងដោយថាប្រឡងលឿនហ្នឹងចូលមួយមកបាត់ទ្វារសួរសិនហើយចេញទៅចូលមួយទៀតអញ្ចឹងអត់ឲ្យយើងត្រូវតែហាត់សួរហាត់និយាយឲ្យនឹងគោរពក្នុងការស្ដាប់ដោយប្រពន្ធលោកពោថាសកច្ចំធម្មំសោណាតេឃើញទេស្ដាប់ធម៌ដោយគោរពនឹងពាក្យថាគោរពអញ្ចឹងនឹងបានកើតអីបានកើតបញ្ញាមួយហៅថាសត្តមយៈបញ្ញាបញ្ញាតាំងពីស្ដាប់នឹងគោរពក្នុងការស្ដាប់ដល់ស្ដាប់យល់ចូលចិត្តហើយត្រៀមនឹងខ្លួនត្រឹមត្រូវហើយធម៌ទាំងឡាយដែលអាត្មាបានធ្វើកន្លងមកដូចជាពុទ្ធិកាព្រះអង្គសម្ដែងអញ្ចឹងហេឃើញត្រឹមត្រូវទេហើយនឹងយកធម៌ថ្មីទៀតទៅធ្វើទៅភាវនានេះសំឡេងបធម៌ដែលលោកសម្ដែងទាំងអស់បានចូលទៅក្នុងចិត្តហើយបង្កើតបញ្ញាយកទៅបរិកម្មភាវនាទៅឃើញដូចជាលោកសម្ដែងអញ្ចឹងនឹងហៅភាវនាមយៈបញ្ញាមយៈបញ្ញាកើតពីចម្រើនអប់រំណែអញ្ចឹងបញ្ញាកើតពីស្ដាប់បញ្ញាកើតពីចម្រើនអប់រំបញ្ញាមួយទៅកើតពីគិតមិនដែលយើងស្ដាប់ទៅយើងស្ដាប់ទៅយើងយល់ពីស្ដាប់ហើយយើងយកទៅគិតដល់គ្រូសម្ដែងថាម៉េចមិនសម្ដែងថាម៉េចឲ្យអង្គុយយ៉ាងម៉េចឲ្យដាក់ដៃយ៉ាងម៉េចឲ្យធ្វើយ៉ាងម៉េចទៅណាអូធ្វើចេះធ្វើចោះនឹងហៅសត្វហើយចន្តមយៈបញ្ញាសត្តមយៈបញ្ញាចន្តមយៈបញ្ញាហើយបានភាវនាបានត្រាស់ដឹងធោះហៅភាវនាមយៈបញ្ញាគឺបញ្ញាទាំង3នេះកើតឡើងដែលថាគ្រប់គ្រប់ស្ដាប់គ្រប់ក្នុងការគិតគ្រប់ក្នុងការប្រតិបត្តិនឹងគ្រប់អញ្ចឹងតខបប្រតិបត្តិនេះมันដូចជាប្រយតិទេมันដូចជាកហើយបរិយ័តនោះណាបរិយ័តគេស្ដាប់គេគិតអញ្ចឹងគឺមិនអត់ចាំគឺបានទៅអង្គុយទៅចម្រើនអីឲ្យឃើញអីទេគឺនាំគ្នាមកជុំគ្នាដូចតែគ្នាហ្នឹងអញ្ចឹងគឺជុំគ្នាអញ្ចឹងប៉ុន្តែគេរៀនធម៌គឺមិនមែនរៀនរបៀបបប្រតិបត្តិទេគេរៀនជាកងធម៌កងធម៌ពួក1ពួក2ពួក3ពួក4វាហៅឲ្យចេះដឹងនៅពុទ្ធវចនៈណាគឺនៅប្រសោតអភិធម្មអីបរមត្តធម៌អីហ្នឹងសត្វតែប្រយតិទេសត្វតែប្រយតិទាំងអស់
អ្នកហ៊ានអ្នកគិតអ្នកទិញវិន័យនឹងក្រន្តែជាអ្នករៀនវិន័យទេមិនមែនអ្នកប្រតិបត្តិវិន័យទេអ្នកទិញអ្នកគិតឲ្យចង់ចាំបសោតនឹងក្រន្តែរៀនពុទ្ធពុទ្ធវចនៈបសោតទេតែមិនទាន់ជាអ្នកធ្វើបសោតឲ្យកើតឡើងក្នុងខ្លួនទេនៅទេណាអ្នករៀនអភិធម្មនឹងអភិធម្មឲ្យបរមត្ថធម៌នឹងតែមួយដែរទៅច្រឡំថាបរមត្ថផ្សេងអវធម្មផ្សេងកណ្ដឹងតំថែពាក្យបន្តិចអភិធម្មៈនាមអនាមពីអភិបបបត្តិធម្មៈផ្សំទៅអភិធម្មៈប្រែតធលឥតក្រៃលែងធលដល់ក្រៃលែងមកជ្រលជ្រៅសុខុមណាអភិមមត្តនឹងវាក្រៃលែងវាល្អិតវាសុខុមវាជ្រលជ្រៅវាធរនឹងគឺធរនឹងវាល្អិតវាសុខុមណាស់ដែលប្រពុតដូចសម្ដែងមកហ្នឹងមិនបបរិយតេណាបរិយតេហ្នឹងតែធរដែលព្រះអង្គសម្ដែងហ្នឹងវាអស់សត្វអស់បកុលអស់ទួខ្លួនទៅវាមានតែធរសត្វហើយសភាវៈហើយដល់សភាវៈហ្នឹងវាឆ្លងអំពីពាក្យបញ្ញត្តិលោកីវាសិតតែពាក្យបរមត្ថទាំងអស់អញ្ចឹងបានលោកហៅអភិធម្មមកយោពីខណ្ឌ5យតនៈ12ធាត13អរិយសច្ច4អិន22ប្រសមុខបាន12ណានេះអភិធម្មស្មើនឹងពាក្យថាបរមត្ថៈបរមត្ថៈមកពីបរមៈនិងអដ្ឋៈអដ្ឋៈប្រែថាសេចក្តីបរមៈប្រែថាដល់ប្រសើរដល់អត់អញ្ចឹងបរមត្ថៈហ្នឹងគឺធរនឹងមានសេចក្តីល្អកាយលេខល្អិតម៉ាក់ល្អិតម៉ាក់អញ្ចឹងយេសិតរសៀវវេទអត់ដូចតែគ្នាហ្នឹងអតិធម៌និងបរិមត្តដូចតែគ្នាទេអ្នករៀនបរមត្តធម៌អ្នករៀនអតិធម៌ហ្នឹងគេហៅពុទ្ធវចនៈមិនទាន់ហៅវិបស្សនាតរៈទេតែបើទាន់ណែនឹងដល់ទាន់ណាដូចតែយើងវិន័យរៀនវិន័យចាំវិន័យតែអត់ទាន់ហៅអ្នកត្រូវត្រង់វិន័យទេគេហៅវិនិយៈធរនោះអអ្នកយានប្រសោតចាំពាក្យរបស់ព្រះអង្គមកសោតតែមិនទាន់ហៅសត្វសតន្តធរទេនៅទេអអ្នកយានបរមត្ថធរហ្នឹងក៏អ្នកយានចាំអញ្ចឹងមិនទាន់ហៅវិបស្សវិបស្សនាធរទេគេហៅវិបស្សកោអញ្ចឹងបានលោកចែកថាការនិញវិន័យឲ្យចាំនឹងមួយការនិញបសោតឲ្យចាំនឹងមួយការទន្ទិញអភិធម្មបរមត្ថធម៌មួយហ្នឹងទាំងអស់នេះហៅបរិយតេយល់ទេហ្នឹងតែលោកប្រឡំគ្នាទៅហ្នឹងហើយតែប្រឡំទៅហ្នឹងសង្សារវដ្តនេះវែងហើយព្រោះអត់បានធ្វើផងហ្នឹងអញ្ចឹងអ្នកវិន័យយានវិន័យតរនឹងពុតកាយវិការត្រត្រង់វិន័យហ្នឹងព្រះហាមឲ្យធ្វើអញ្ចឹងដូចថាឥឡូវកោសក់កោសក់កោព្រៀងកាត់កចកកាត់កចកព្រៀងឃើញទេអញ្ចឹងវិន័យគឺកណាដល់ពីថាត្រត្រង់វិន័យមួយម៉ាត់ណាគឺនៅនឹងធ្វើបងអនុវត្តវិន័យហ្នឹងបានคล้ายទៅជាសិលណែបានคล้ายទៅជាសិលឃើញទេបានคล้ายទៅជាសិល
អ្នកហ្នឹងរៀនហើយយកមកបរិបត្តិធ្វើទៅទៅទៅគេហៅថាសិលអ្នករក្សាសិលគឺជាអ្នកត្រួតត្រងវិន័យនឹងឲ្យយើងពាក្យអញ្ចឹងបានបានតែខំអញ្ចឹងចូលច្បល់ប្រសោតនិយាយអំពីទៀនសិលភាវនាចាំរੂតែបើមិនទាន់ឲ្យទៀនមិនទាន់រក្សាសិលមិនទាន់ធ្វើភាវនាទេមិនហៅត្រួតត្រងបទទេអញ្ចឹងតោះធ្វើទៀតធ្វើឲ្យឃើញមកសម្ដែងចេញមកឲ្យឃើញមកឲ្យឃើញប្រកបថាឥឡូវហ្នឹងបានឲ្យទៀនកំពុងឲ្យទៀនហ្នឹងគេហៅអ្នកត្រួតត្រងបទកំពុងសង្ងមមកយ៉ាងប៉ុន្តែរសាលតលហ្នឹងនឹងហៅអ្នកត្រូវត្រង់បសោតកំពុងគុយភាវនាហ្នឹងគេហៅត្រូវត្រង់បសោតឃើញអ្នកត្រូវត្រង់បសោតធ្វើនឹងធ្វើដល់ទៅបរមត្តធម៌អវិធមដែលហៅថាវិបស្សនាតរៈនោះបាននៅថាយកធម៌ទាំងអស់នោះដែលទិញចាំតាមវិខណ្ឌធៀបអយតនៈអិន្ទ្រីសច្ចៈប្រិសមុបាទនឹងយកមកកំណត់ទុកក្នុងចិត្តយោនិសោមនិសិការៈនេះអ្នកសិក្សាភូមិអារម្មណ៍របស់វិបស្សនាតែភូមិអារម្មណ៍អវិធម្មទាំងអស់ហ្នឹងមិនយកមកទាំងអស់ទេដកដកយកចំណុចណាមួយគេហៅដូចជាទៀតថារូបធម៌នេះណាមើលណារូបធម៌វណ្ណោនឹងសិក្សាភូមិអរំមែនទិញណាពីទិញរួចហើយយកមកកំណត់ញ៉ែវណ្ណោនឹងគេហៅកំពុងតែសិក្សាភូមិអរំអញ្ចឹងរូប28ត្រូវធ្វើយោនិសោមនិសការៈទុកក្នុងចិត្តទាំងអស់ក្នុងរាងកាយនេះនឹងបានគេហៅសិក្សាភូមិអរំរបស់វិបស្សនាមែនគាត់នឹងទិញទេតែគាត់នឹងទិញប្រយតិបត្តិហើយអត់ខ្លៅទេអត់តែចេះនឹងតែកំណត់រួម28គេកំណត់គេសិក្សារួម28ហើយគេរៀនកម្មយកមួយមួយចឹងបានសង្ឃឹមលើលោកអាចារ្យនោះកោសានាចេះលោកអាចារ្យត្រូវសំដែងឲ្យគេយល់អំពីពាក្យថាវណ្ណោនឹងអ្វីសត្យៈនឹងអ្វីគន់ធៈនឹងអ្វីរសៈនឹងអ្វីឲ្យជារឹងក្តៅលហើយនោះឲ្យគេរៀនរៀនកម្មយករឹងមើលស្ទាបមើលរឹងនឹងរៀនយ៉ាងវិបស្សនារៀនយ៉ាងបើទៅសេតក្រាឃានចិត្តកត់កត់ទៅប្រទះកត់កត់ប្រទះនឹងនឹងរៀនអ្វីអ៊ីនចេះទេនឹងយ៉ាត់ទៅនឹងឥឡូវនេះយើងតោះគ្នានេះពេលនេះយើងសិក្សាអំពីវិបស្សនាមិនចឹងណាសើសមាធិយានអស់កន្លងហើយឥឡូវសិក្សាអំពីវិបស្សនាហើយឆ្នាំនេះស្មាននិយាយវិបស្សនាច្រើនសមាធិបកុលឲ្យប្រគ្រូវិបស្សនាកោសលឯណោះហើយសើបកុលឲ្យខាងធម្មចារឯសរៃនេះឆ្នាក់យើងនេះគឺសិក្សាអំពីវិបស្សនាតរៈវិបស្សនាសតមកវិបស្សនាវិបស្សនាបញ្ញាសតសិក្សាអំពីភូមិអរំណាសិក្សាអំពីឫសគល់វិបស្សនាសិក្សាអំពីតួវិបស្សនាហ្មងនេះនឹងយើងចូលដល់ឆ្នាក់ខ្ពស់ហើយ
អញ្ចឹងនឹងនិយាយព្រះអង្គឯងថាចេះអស់ទេណាហ៎ចេះហើយណាណាសាលេមកជួយទេមកចេះតិចតិចអើពលានយូរឆ្នាំហើយប៉ុន្តែទុកជាយ៉ាងណាក៏ដោយក៏ខ្ញុំប្រកាសណាស្មារតីនោះសើឬសើឬយកចំណុចខ្លះខ្លះគេហៅថ្នាក់ដំបូងខ្លះឆ្នាំទី1ឆ្នាំទី2ខ្លះហើយបានចាប់ពត់ឆ្នាំទី3ទៅហ្មងនឹងសើឬចាស់ណាសើឬចាស់តែលោកព្រះអង្គអីផ្លេចទៅតាលោកយាយអីផ្លេចអញ្ចឹងទៅអញ្ចឹងបានទៅសើឬឥឡូវយើងស្ដាប់ចំណុចមួយសំខាន់មកគេសួរថាអ្នកសិក្សាវិបស្សនាត្រូវមានអីជាខាងដើមណាមានអីខាងដើមមានសធានទេណាណាបឋមវិបស្សនាដែលយើងបរិបត្តិមានសធាខាងដើមធរមានជំនឿដូច្នេះជំនឿដែលកើតឡើងក្នុងចិត្តគឺយើងត្រូវតែបញ្ចេញឲ្យឃើញច្បាស់ដោយកាយវិយោគនិងបច្ច័យវិយោគនឹងគេហៅថាអ្នកមានជំនឿនោះទេណាណាគេហៅសភានុសារីបុគ្គលអីនោះអ្នកមានកិរិយារលឹកដោយជំនឿនោះទេអញ្ចឹងមានជំនឿនៅខាងដើមអញ្ចឹងជំនឿដែលយើងត្រូវនិយាយនឹងតើយើងនិយាយថាម៉េចនេះដល់ពេលប្រឡងសួរអញ្ចឹងណាយើងជឿថាម៉េចហើយបញ្ចេញឲ្យឃើញច្បាស់ឥឡូវនេះនឹងភ្នែកនឹងត្រចៀកតែមកទៅអញ្ចឹងជំនឿយើងត្រូវនិយាយថាជំនឿគឺកម្មផលនេះគោលការណ៍ហើយកម្មផលមនុស្សអាយុខ្លីមកពីសម្រាប់សัตว์មិនមកពីអីទេមិនមែនមកពីគេបាញ់ទេហើយច្រឡំគេបាញ់មកពីម៉ូតូជាន់មែនទេមែនមកពីម៉ូតូជាន់ផងហើយមកពីអីមកពីឈឺបានវាស្លាប់អញ្ចឹងអាយុខ្លីបើសត្វណែនគេនាំគ្នានិយាយតែផលគេមិនដែរនិយាយខែផងនេះអ្នកមានជំនឿក្នុងខ្លួនគេនិយាយមិនហិចនិយាយថាគាត់ដែលអាយុខ្លីហ្នឹងមកវាគាត់សម្លាប់សត្វពិសេសមុនមកព្រោះជនណាឲ្យអាយុខ្លីគេនឹងបានអាយុខ្លីវិញអញ្ចឹងមកតោជន់គេបាញ់គេសម្លាប់ទាំងអស់នេះសុទ្ធតែជាគ្រឿងសម្រេចរបស់មនុស្សអាយុខ្លីទាំងអស់ហើយលទ្ធផលផលទេណែផលមនុស្សនឹងដើរទៅឲ្យម៉ូតូជាប់ណាមានម៉ូតូហត់បើជាប់ឯងណាបើអញ្ចឹងគេជាប់គ្រប់តែគ្នាដែរគេសម្លាប់គ្រប់តែគ្នាដែរអានេះជាផលរបស់កម្មរបស់ផងខ្លួនបើយើងនិយាយចំទៅនឹងយើងអត់កើតទោសអត់តូចចិត្តទេហើយអត់កើតទុកអត់ទុយចិត្តអត់ជេរអត់ដឹងអត់តាមចាប់អីតោះធ្វើឲ្យកម្មរបស់ខ្ញុំ
នេះជាលទ្ធផលរបស់ខ្ញុំសាងពីមុនមកអញ្ចឹងអត់មានតែប្តឹងផ្ដាល់តឡាការបលិសចាប់រណាអីណាអត់ទាំងអស់ព្រោះអីព្រោះបកគលណាមានជំនឿក្នុងសាសនាប្រពន្ធបើយើងអត់ជឿទេណានេះជន់អញឲ្យទៅចាប់វាដាក់គុកបង្កើនកម្មបន្តទៅទៀតយល់ទេហ៎យើងសាងកម្មយើងទទួលផលនៃកម្មអំពីយើងធ្វើបុជិនមុនហើយយើងទៅសាងកម្មបច្ចុប្បន្នសម្រាប់ជាតិក្រោយទៀតអញ្ចឹងមកអំពីយើងអត់ទាន់យល់អំពីពុទ្ធសាសនាឥឡូវយល់ហើយនៅហ៎យល់ហើយនៅចេះនិយាយត្រូវទេយកប្រឡងខ្លះអាសួរអញ្ចឹងហើយអត់មានទៅសួរអីទេព្រួយព្រោះសត្វទាំងអស់កើតតាមហេតុតាមបច្ច័យកើតក៏តាមហេតុតាមបច្ច័យរលត់ក៏តាមហេតុតាមបច្ច័យកើតនិងរលត់តាមហេតុតាមបច្ច័យជាបន្តបន្តអត់ឈប់អញ្ចឹងគាត់ដឹងឈឺច្រើនមិនមកគាត់ធ្វើការប្រឹងទេមកពីគាត់បៀតបៀនសត្វអីតាគេប្រឹងប្រុសគ្នាមិនគួរមកឈឺឈឺទៅគាត់នឹងគាត់បៀតបៀនសត្វអញ្ចឹងមនុស្សយើងត្រូវចេះទទួលកំហុសរបស់ខ្លួននឹងបានទៅនិព្វានបានហើយបើដើរតែប្រទូគេនឹងអត់បានទៅនិព្វានទេខ្លួនឯងឈឺទៅប្រទូខ្មោចខ្លួនឯងឈឺទៅប្រទូខ្មោចម៉ែខ្មោចអើអត់បានទៅនិព្វានទេព្រោះអីព្រោះបុគ្គលយល់ធាត់ចំមិនមែនជាហេតុហើយសត្វទាំងឡាយសត្វថ្ងៃនេះគេតែងតែកាន់យកផលមកធ្វើជាហេតុទាំងអស់អត់ច្រឡំធោះហើយច្រឡំធោះហើយនឹងរឿងជំនឿណានេះជំនឿនេះលោកយាយព្រះអង្គសត្វថ្នាក់ទី3ហើយឆ្នាំទី3ហើយអើយគាត់នេះក្រលហេងលហាមបាយបាយទឹកទឹកមកពីអីមកពីគាត់ឈិលអស់ទីអីមកគ្រឿងចិត្តតែឆេះអីហើយមកវាចោលចេះទៅលួចហើយកូនខ្លាញ់ហើយប្តីកំខ្លាញ់មកវាអីមកវាទោះអតនីតអ្នកការដែលខ្លួនសង្សំទុកហើយក្នុងកម្មបុណ្យឃើញទេគេនិយាយចេះថាបថានេះកម្មគាត់ធ្វើម៉េចបើកម្មគាត់អញ្ចឹងមកគាត់មកជួបប្តីគាត់អញ្ចឹងកម្មគាត់អញ្ចឹងមកជួបកូនគាត់អញ្ចឹងសត្វកម្មទាំងអស់ម្ល៉េះហើយកាលណាបើយើងស្គាល់កម្មរបស់យើងទីយើងអត់ត្រូវការទៅបន្ទោសទៅជឿទៅស្ដីជំនាមម្នាក់ដែលធ្វើឲ្យស្លាប់យើងមនុស្សទេនេះជាកម្មរបស់ខ្លួនបានលទ្ធផលជួបអញ្ចឹងគេមិនខ្លាញ់គេលួចគេឆក់សត្វតែជាផលរបស់កម្មរបស់យើងទាំងអស់ហើយអំពើដែលគេធ្វើនោះមកលើយើងគឺជាកម្មថ្មីរបស់គេដែលត្រូវទទួលផលក្នុងអនាគតកាលវិញយើងទទួលផលកម្មចាស់គេសាងជាមួយយើងដើម្បីសាងកម្មរបស់គេក្នុងបច្ចុប្បន្ននឹងត្រូវទៅទួលទៅក្នុងអនាគតគេអ្នកទទួលក្នុងជាយើងសោយផលនេះឲ្យយល់ហ្នឹងអញ្ចឹងបានប្រពុតថាម៉េចកាលណាបើយើងយល់អញ្ចឹងតាំងយើងមានសេចក្តីយល់ថាអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ដោយប្រពុតលោកពូថាកល្យាណការីកល្យាណੰតបការីចបបកੰអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់បានអាក្រក់ឃើញសទ្ធិអសទ្ធិបច្ចតੰនិយោអញ្ញវិសោតយីសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធវាស្រេចទៅលើខ្លួនឯងជាអ្នកដោះលៀង
មិនអាចញ៉ាំងជនដតីឲ្យដោះលៀមបានឡើយអញ្ចឹងនេះអានឹងអញ្ចឹងមិនអាចញ៉ាំងជនដតីដល់លៀមបានឡើយនេះគឺខ្លួនយើងទាំងអស់នេះខ្លួនយើងទាំងអស់ខ្លួនយើងទាំងអស់ខ្លួនយើងជាអ្នកធ្វើខ្លួនយើងអ្នកទទួលកាលណាបើយើងចឹងហើយអត់មានបញ្ហាទេដូចអង្គុលមាឃើញទៅបិណ្ឌបាតស្រុកអាតបងខ្លះដុំដីខ្លះប្រកេះហូរឈាមលហាមបាត់បែកលហែកចពោមិនបានបាយហើយបានផលយ៉ាងម៉ោហើយធ្វើដំណើរទៅថ្វាយបង្គំព្រះដ៏មានភាពហើយពលថាវរពុតព្រះអង្គដ៏ចម្រើនសូមទ្រង់ប្រោះមេត្តាប្រោះកលេសមើលទូប្រោះបង្គំចិត្តក៏លហែកបាទក៏បែកប្រកេះក៏ឈាមព្រះពលតបថាណែស្រំអង្គនេះស្រំសមណៈពាក្យស្រំណាណែស្រំគឺសមណៈហ្នឹងឯងហើយថាណែសមណៈណែស្រំដូចគ្នាទេតើណែឯងទ្រាំបានទេបើសិនជាណែឯងអត់ទ្រាំទេឯងនឹងចុះទៅក្នុងមហានរោដល់ជ្រៅជ្រៅរកទីបំផុតគ្មានបើសិនជាអ្នកទ្រាំបានអ្នកនឹងផុតទុក្ខអង្គលមេថាបពុតព្រះអង្គទូលប្រាប់បង្គំខ្ញុំទ្រាំបាននេះជាកម្មរបស់ខ្ញុំព្រះអង្គហេមូលលោកសំឡាប់គេរាប់រយណោះនេះជាលទ្ធផលរបស់លោកឲ្យក្នុងបច្ចុប្បន្នមិនចាំទៅឯណាទេផលក៏ឲ្យក្នុងបច្ចុប្បន្នព្រោះលោកធ្វើប្រេណភិននោះអញ្ចឹងត្រូវទទួលផលមុនណាយើងត្រូវទទួលផលមុនណាយើងត្រូវទទួលផលមុនយាយអេកំត់លឿស្រុកនឹងគេហ៊ានធោះយកវត្តតិចតិចស្រុកនឹងគេហ៊ានធោះណែអង្គលមៀលោកយល់ទេបានលោកចាញ់អំពីព្រះដ៏មានវិភាកទៅតែសំណប់តែសំណប់អង្គុយពេលផ្នែកចម្រើនវេតាធរសពសពទាំងឡាយដែលអាត្មាអញបានធ្វើឲ្យកន្លងមកសូមសពសពទាំងអស់នោះកុំឲ្យមានទាននឹងគ្នាកុំឲ្យមានទុកកុំឲ្យមានទុះឲ្យមានតែសេចក្តីសុខហើយរសាខ្លួនបានយ៉ាងនេះតទៅឃើញណែលោកទៅនិយាយយ៉ាងវិញលោកអត់មានថាណានេះសម្រាប់អញណានេះវាយក្បាលអញអានេះនិយាយនេះចោលដបងអញនិយាយនេះអត់ដាក់បាតអញអត់ទេលោកអត់និយាយភាសានោះទេព្រោះភាសានោះគេហៅចងកំហឹងព្យាបាទនេះហេតុរបស់បាណានិបាតទៀតហើយអញ្ចឹងលោកអត់មាននិយាយថាណាណាណានេះលោកថាសពសពទាំងអស់ដែលបានគប់បានប៉ះពាល់អាស្មាអញហើយសពសពទាំងអស់សូមបានសុខបានចម្រើនណែលោកសាយចិត្តអញ្ចឹងទៅវិញណា
អញ្ចឹងអង្គលមៀដែលជាអ្នកជឿកម្មផលសុខបានសម្លាយប្រារហរផលបរិបូរដោយវិជា3មិនធម្មតាអ្នកជំនឿនឹងជំនឿនឹងស្ដាប់តតណាណាស្ដាប់តតហើយនៅក្នុងសម័យព្រះមានតែភេរៈមួយអង្គទៀតនឹងនិយាយកាត់កាត់ចាស់កុំឲ្យវែងពេកកាត់កាត់ស្រួលស្ដាប់យកចំចំណុចចំផលមកតែភេរៈមួយអង្គលោកទៅឆាន់ចង្ហាន់ផ្ទះជាងកែវមណីអស់12ឆ្នាំទៅឆាន់ចង្ហាន់កែវជាងកែវមណី12ឆ្នាំដល់ថ្ងៃនឹងស្ដេចប្រសិទ្ធីយកឲ្យគេយកកែវមណីមកឆ្នៃហើយគាត់ចិញ្ចឹមសត្វក្រៀលមួយជាងកែវមណីនោះហើយជាងកែវមណីក៏ពងច្រាមសាច់ដល់ក៏ពងច្រាមសាច់ក៏បលាក់សត្វឈាមយកកែវមណីដាក់នៅលើជើងសិនលៀងដៃហើយសត្វក្រៀលហ្នឹងវាលេផ្លែតបាត់ទៅហើយលោកមុនគួយមើលហ្នឹងលោកកងមើលហ្នឹងឃើញសត្វក្រៀលហ្នឹងលេងឯណោះមកវិញបាត់កែវនេះភ័យហ្មងព្រោះមិនឃើញអាណាមានតែខ្លួននឹងលោកដែលចឹងចូលទៅសួរថាបបប៉ាត់ព្រះអង្គមានឃើញកែវមណីទេហើយលោកទៅនិយាយថាម៉េចដែរគេស្លាប់សត្វក្រៀលហ្នឹងមិនតបដឹងទេទីបំផុតជាងតែមនុស្សចាប់លោកចោចោបកេះរត់មកដើម្បីឆ្លោយព្រោះគ្មានជឿថាណាលួចទេក្រៅពីលោកអប្រពន្ធវងយ៉ាងណាក៏ដោយវងថាអោបងឲ្យឯងឯងកុំណែលោកយើងណាពី10ឆ្នាំដែរមានរឿងអីទេលោកមានសិលស័កឆ្នាំមិនក៏ទៅធ្វើបាបលោកគេមិនលោកអេកុំមកឯងខាងអញហៅតែកែមនុស្សគ្មានណាយកចែកពីលោកគេព្រោះគ្មានអ្នកគ្នាពីរនាក់រត់រត់តតឈាមបាញ់ជ្រោចេញមកក្រៅរត់តដល់ស្នាប់ប៉ណ្ណឹងលោកអត់ងាត់ឈាមហើយអត់ខំទៀតសត្វក្រៀលសត្វក្រៀលហ្នឹងក៏សត្វក្រៀលហ្នឹងមកឃើញឈាមបាញ់ជ្រោចហ្នឹងថប់ហើយនៅកំពុងតែខំផងស្ទាត់មកជើងងាប់ទាំងនឿនឯងមិនខទី1ណាព្រះអង្គណាទៀនទៅអញ្ចឹងយើងចាច់ឲ្យស្គន់ចំទៅលើកម្មផលយើងគិតមើលទាំងអស់គ្នាយើងមកនេះអង្គុយថាបណ្ដអោប្រពុតឲ្យជួយខ្ញុំផងមិនអញ្ចឹងឥឡូវនេះគេជួយចិត្តបណ្ដអញ្ចឹងណាព្រះថងបងឲ្យជួយខ្ញុំកណាទៅធ្វើមកឲ្យកូនខ្ញុំកណាឲ្យទីមានបានចាំខ្ញុំកណាហ្នឹងយកសុខដូចមកថ្វាយមកគូបងឬក៏សន្តិភាពមកពេនទៅហ៎ត្រូវហ៎អត់ត្រូវទេអត់ចំទេអត់តំណំទេវាយចំដល់កងទេកងនៅវាយចំអត់ព្រោះទេឲ្យតែវាយខុសដោះវាលុសោម៉ាងម៉ាងម៉ាងអត់ព្រោះប្រយ័ត្នតែវាយចំដោះកងលុសោមុញមុញមុញវាចំទៅព្រោះយ៉ាងណាមិញចំនួននោះប្រយ័ត្នចំដោះកងមិនប្រយ័ត្នចំឆានយេណាឆាននេះវាយចំដោះចំហល់យេ
យើងមិនតែឃើញរឿងមិញអង្គលមៀរគឺកំពុងនយោបយ៉ាងព្រះមិនកុំហោះទៅជួយទៅមិនអញ្ចឹងទៅព្រះនៅទេនៅតាគង់សរមាននៅឡើយតាមានជីវជននៅឡើយតាហើយដឹងគេវាយអង្គលមៀរទេថៃដឹងយើងដឹងហើយក៏ពុតហើយដឹងហើយមិនកុំទៅជួយនេះយើងគិតតែនឹងមែនតែនដែលមុននឹងបន់មិនឲ្យធុកឲ្យព្រះជួយទៅពុតលោកប្រាប់ហើយលោកថាមនាលពិខោទាំងឡាយតថាគតក្រានតែជាអ្នកត្រាស់ដឹងធម៌ហើយត្រឹមតែជាអ្នកប្រាប់អ្នកឲ្យយល់អំពីរឿងទឹកក្នុងលោកមិនដឹងដែរពីទៅពុតជួយយើងហ្នឹងជួយផងប្រាប់យើងអំពីកម្មហើយនឹងផលណាធ្វើដែលនឹងទទួលខុសត្រូវហើយកម្មឯងធ្វើឲ្យព្រះពុទ្ធមហាអានខុសអញ្ចឹងមានព្រះពុទ្ធនឹងមិនមែនព្រះពុទ្ធទេនៅយកអំណាចមកប្រកបកត់នៅលើកម្មហើយនឹងផល10ពាន់ណាយើងកំពុងទៅថាថាគិតប្រាប់ទៅអ្នកប្រាប់ទេរឿងល្អអខលើអ្នករាល់គ្នាដូចជាគៀនតែមនីហើយវិធេរៈហ្នឹងអញ្ចឹងណាកពុតដឹងទេថេញដឹងកំពុងទៅវាយកពុតដឹងណានៅបងហោះជួយទៅកពុតនៅមុខហើយជួយនៅកម្មទាគេកម្មផលគេនឹងស្ដាប់ឲ្យស្គាល់ណាកាលណាដែលយើងជឿទៅនឹងប្រកាសឲ្យមិនអត់មានអីអរិទ្ធិមាថៃអរិទ្ធិមាខ្មែរបុរាណអីមកឲ្យបធមកសង្ឃិតអីយល់ទេនេះយើងនឹងដែលមានអរិទ្ធិមាថៃអរិទ្ធិមាខ្មែរអីមកសង្ឃិតទេដែលមាននេះក្នុងណាដែលនាំធ្វើនេះណាក្នុងណាកាត់កោទាំងអស់កាត់កោរលីងអត់ឲ្យសល់ទេតាណាដែលខុសនឹងប្រកបអត់យកទំលាប់អាចារ្យទំលាប់គ្រូបាអាចារ្យអត់ទេអត់យកទំលាប់ទេយកមកដាក់ក្នុងនេះទេគឺយកតែតត្រៃវដកសុតសុតតណាខុសតណាថេកាត់ចោលមកអខុសទៀតទៅអញ្ចឹងបានយើងអត់មានអីទាំងអស់អត់មានអីបល័យខាវបល័យខោបល័យអរិទ្ធនីអីអត់មានបៃសីស្លាតអរដាប់គ្រូតូចគ្រូធំអរដាប់ព្រះអីអត់ទាំងអស់ព្រោះអីព្រោះវាមិនមែនធម៌បើធុញយើងនឹងឃើញអត់ផងយ៉ាងច្រើនដីកសាយយ៉ាងច្រើនដីកសាយហើយបើអត់អីក៏អត់អីដែរព្រះមិនដែលថាអីផងសិស្សតែយើងបដិបត្តិកើតនឹងមិនកើតតែប៉ុណ្្នឹងសំខាន់តែប៉ុណ្្នឹងបាត់តើនេះយ៉ាងហ៎អញ្ចឹងខំប្រឹងណាយើងណាស្នាតាបាត់តើនេះនេះយើងនិយាយទៅហើយកណាយើងជឿទៅនឹងហើយវាបាត់បង់អីកណាជឿទៅនឹងប្រកាសពីកម្មផលបាត់ជំនឿផ្សេងផ្សេងទាំងអស់កថាយន់សេចិត្តមិនអគុំអោមអាមអីអញ្ចឹងទៅបាត់អស់បាត់ឯងអ៊ីចឹងណាតាណាបាត់ឯងហ៎មានតែតយកមកជាមួយហ៎អត់មានយកមកជាមួយទេហ៎អាប្រយ័ត្នយកមកជាមួយហ៎ព្រះបងខ្លះបួសហើយនៅនាំយកមកជាមួយអីមិននឹងវាខឹងយកទៅណាបើវាខុសអញ្ចឹងហ៎ខុសនឹងព្រះអញ្ចឹងឲ្យសួរថាខឹងនឹងខឹងយកទៅណា
ព្រះអង្គអើយព្រះអង្គមិនអាណិតខ្លួនទេអីខ្លួនស្លាប់ទៅទៅកើតនៅរូបព្រះអសូរកែដូចរដ្ឋាណាព្រះអង្គហើយព្រះអង្គថឹងនឹងថឹងយកទៅណាព្រះអង្គចាប់ទីកវតទីក្នុងទឹកឡើងទៅលើទូខ្លួនឯងធ្លាក់ទឹកណាព្រោះអាណិតខ្លួនណាព្រះអង្គចេះសើចចិត្តចងខ្សែមានខ្ញុំកណាប់ៀបយឿននេះតែអាណិតទៅទៀតណាចិត្តតែប្រាប់ទៅដល់ណាអាណិតទៅអង្គណាសើចចិត្តអរិឆេននឹងគ្មានទៅណាទេណតាទៅតាណតាណប់ហើយខំទាំងបួមកយកទៅតែណតាទៅតាក្រុមអសូរកាយមេឆារភេអង្គអើយកំផឹងកំផែងខាងនឹងទេណតាណាកំផឹងកំផែងខំប្រឹងលះបង់ផ្ទះសំបែងនៅក្នុងវត្តខំប្រឹងអត់បាយល្ងាចហើយមិនបានផលអីមានសច្ចាខុសចំណឿខុសគិតខុសទាំងអស់យើងមានវិធីជាដើមគេធ្វើមិនតែយុទ្ធគិតគេស្ដាប់ចោលឃើញទេអាចស្ដាប់មែនទេដែរលឿនដើម្បីអីនោះដើម្បីយើងលោកនៅវានឹងវាអត់ស្អាតអោដាច់អោទៅជាកុហកទៅមិនសក្ដិខំប្រឹងបួមកយកសាងតបាត់ឲ្យយឹតស្លាប់ទៀតស្ដាប់ចោលដើម្បីអោទៅជាកុហកចាប់ទៅវាពាក់ព័ន្ធគ្រូព័ន្ធពាក់ព័ន្ធសុចចិត្តពាក់ព័ន្ធអោមអាមពាក់ព័ន្ធច្រើនណាហើយកុំមើលឃើញលុយហ្នឹងណាបងអើយបងកំហារបស់នៅស្រុកគេយកមកខ្ជាក់ចោលតែបោះគេខ្ជាក់ចោលឯខំខំលិតបោះខ្ជាក់ចោលនិយាយអញ្ចឹងតែស្ដាប់មិនបានខឹងអីមើលងាយឯណាណាសើរបស់យកខ្ជាក់ចោលនេះវិសាខាបាសៈធម្មទិននេះគឺស្ដាប់ចន់ឧស្សាហៈទៅស្ដាប់ព័ត៌ព្រះមិនដល់មិននិយាយឲ្យប្រពន្ធរស់តាំងពីកម្មយារាជាន់ទី1ពេលដំណេកមិនផ្សេងនិយាយទេហ្មងមិនមើលទៀតមិននិយាយឲ្យមិនមើលទេរាល់ពេលដងអូឆ្នាក់ក្រងដូចកៅអញ្ចឹងបាទនាងឃើញអាការៈផ្លែទៅផ្សេងគុំក្តីហ្នឹងវាមិនបានអញ្ចឹងមកប្រាប់ផងមានធម្មទិននេះហើយធិរៈទាំងអស់ព្រះសម្បត្តិទាំងអស់បងប្រគល់ឲ្យនាងយកទៅទាំងអស់បងសុំដកដល់ខ្លួនទេហើយទៅណាទៅបួសឲ្យចេះទៅស្ដាប់ព្រះពុទ្ធថាម៉េចប្រពុទ្ធសម្ដែងពីសង្សារវដ្តអីអានេះចាំងទៅខាងចោតចាស់គឺស្លាប់របស់សោះទៅនៅពេលនាងផ្សេងគុំទៅអោលោកប្ដីយកគម្រងមកឲ្យខ្ញុំលើកកំខារបស់លោកប្ដីបាទនៅលោកប្តីសង្កល់ថារបស់ហ្នឹងជាកម្រងជាកំហាជារបស់ធ្វើឲ្យទុកវេទនីហើយយកមកឲ្យចងខ្ញុំឲ្យខ្ញុំទៅលិតខ្ញុំអត់ទៅលិតទេខ្ញុំលាដល់ប្តីទៅវាមុនហើយបាទស្ដាប់ខោចាប់ទៅនាងយល់ល្មងយល់ខោហ្នឹងអត់ទេវាប្តីទៅវួតទៅឯនោះឈឺបរោយឯងថាឲ្យគេចាំស្ទះទៅឲ្យគេទាំងអស់ឯងទៅវួតឥឡូវគេទៅមុនទៅវិញនឹងធម្មទិនមាននោះបានអរហតផលសក្ខបានណាទីនេះឃើញទេទេណាកហបដីទាំងអស់គេយកមកចោលដើម្បីបានបន់បានកសលទៅក្នុងវរៈលោកហើយរីឲ្យយើងតែទួលមិនត្រូវតំណងតែទួលរកាចងកថាសើចទឹក
សោតមុនសោតទឹកនេះទទួលមិនត្រូវតំណងបងទទួលទាំងណាខាតទីខាតទី1ខ្លួនទៅស្លាប់ទៅកើតអបាយខាតទី2ទានគេឲ្យនឹងគ្មានផលអីទេទានគេយើងមកទទួលនឹងគ្រាន់តែជាចំណងដៃខ្លៃខ្លៃទឹកអ្នកដែលមានលើយកឲ្យលោកស្រីទឹកនឹងជាចំណងដៃខ្លៃខ្លៃទឹកមិនមែនជាបិណ្ឌមិនមែនជាកសលទេជាចំណងដៃនឹងដូចយើងហើយស៊ីចូលហ៊ុនហ្នឹងលោកស្រីទឹកឲ្យគេមានគឺមានរបស់គេទៅគេយកមកតែគឺលោកគេដឹងគុណលោកព្រះអង្គខ្ញុំឲ្យស៊ីមានមិនឥឡូវសូមដឹងគុណនេះជាចំណងដៃមិនមែនបិណ្ឌមិនមែនកសលទេអ្នកទូហ្នឹងឬឲ្យយើងក៏មិនមែនបួសដែរអញ្ចឹងគេហៅជន់មកព្រមក្រៅសាសនាពួនចំណងក្នុងសាសនារកទីក្នុងសាសនាបំរើសាសនាដទៃដាក់ទាន់ណាມັນគេនិយាយថាសត្វបរាខោទុំនៃព្រូស៊ីផ្លែត្រីនិយាយដល់គាត់ថាសត្វបរាខោទុំនៃពូស៊ីផ្លែត្រីគឺចង់និយាយពួកយើងណាអ្នកបួសអ្នកបួសនេះទុំនៃពូស្លៀកពាក់ពណ៌អមចង់ដល់ទីស៊ីផ្លែត្រីឯងស៊ីផ្លែត្រីហ្នឹងក្តីមិនទៅកៅក្នុងអញ្ចឹងបានន័យថាយើងកោសក់តែព្រមព្រមចាត់តែដល់អនុវត្តតិចាសាស្ត្រដតីមិនមែនជាពុទ្ធសាសនាហើយប្រកាសខ្លួនថាជាតែសង្ឃក្នុងព្រះពុទ្ធសាសនាចាប់តើនេះមកប្រពុតជាអញ្ចឹងលោកពូដល់ប៉ុណ្ណេះលោកថាបុគ្គលណាដែលមិនមានចំណឿមិនឃើញប្រចាក់ផលមិនមែនហើយតបដាក់ក្នុងសាសនាថាពុទ្ធទេបើពើងសោនអូថាមិនមែនហើយសម្មណៈក្នុងសាសនាតថាគតទេអ្នកនេះបួសក្រៅសាសនាតថាគតដូចនិយាយដល់ប្រឹងគួរឲ្យត្រៀមក្រំចិត្តណាស់ទៀតណាបួស30-40ឆ្នាំក៏ដោយបានការអីចាំយើងបួសមួយថ្ងៃពេលគេស្លាប់ទៅ30-40ប្រសាអត់បានការអីបួសអត់បានខាងសួរផងបួសទឹកកណ្ដាបួសបានបួសអីបួសយកអីទៅចុះมันខាតហើយចាញ់រកបើថាគេដាំចេញមកគុំគេយកមកស្ទើរទៅប្រទានព្រះស្លាប់ទៅគាត់ថាទូវិញហើយវាសំតែទៅវាស្លាប់ទៅទៅកើតនតាងាប់ហើយខាតអត់អត់ប្រយោជន៍អត់បានការអីទាំងអស់ចំនួននេះចំនួនខាតអត់ចំណេញនិយាយចឹងព្រះអង្គ20បានខ្ញុំកាលាគេចិត្តទៅ20រឿងហ្នឹងគឺចិត្តមិនមែនខ្ញុំកាលាហ្នឹងចិត្តទៅនិយាយរឿងចិត្តហ្នឹងចិត្តហើយអញ្ចឹងព្រះអង្គពិចារណាអំពីចំនួនហ្នឹងបានឡើងទៅវិញទៅដឹកនាំកូនសិស្សអីបានធ្វើចារិកាវត្តបានធ្វើគ្រូកម្មដ្ឋានលេខគុណអនុគុណអីយ៉ាងទៅយល់ប្រាក់គេអាចគេយល់ផងកុំឲ្យគេនៅតែវង្វេងទឹកជាបុគ្គលនឹងមិនស្ដាប់យើងក៏ដោយគឺយើងប្រាប់ដើម្បីក្រំតែជាអ្នកប្រាប់កុំឲ្យយល់ថានៅក្បែរគ្នាយូរហើយមិនចេះប្រាប់គ្នាទេចន្ទាគេកើតទៅជាខ្មោចអើយលោកតានចិត្តអាក្រក់ណាដឹងមកខុសអញ្ចឹងគិតប្រាប់ខ្ញុំផងគិតតែមកអែបមកអោបមកអែបមកអោបគេឯងលើច្រើនដូចច្រើនឯងចាក់នរក់ចឹងអត់ហ៊ានចឹងតាតាណានេះសិលពតអីលះបងកលអស់ព្រោះសិលពតច្រើនក្នុងតាតាទេដើមអីគេធ្វើនីយទៅហ៊ានបលិសអីឆ្លងកាត់ដែនទៅរៀនអានឹងដើម្បីការពារខ្លួនឥឡូវយើងដាក់អញ្ញាអើយលះបងកលអស់ទៅហើយយើងចង់បាននឹងយើងណានិយាយខ្ញុំចេះនឹងទេប៉ុន្តែយើងបកកែខាងជាអង្គាយឲ្យពលឺសូទៅហើយខ្ញុំប្រហែលចង់ទៅដល់ហើយយ៉ាងណាបានទេគឺ
ជាឡានឆ្លងកាត់ភ្នំអត់ស្មានទៅដល់កន្លែងហ្នឹងជាអត់បានការអីទេអញ្ចឹងយើងស្រុកទៅមកគឺយើងទៅជួជួទៅជួដើម្បីឲ្យយើងទៅប្រកាសទៅដើម្បីស្វែងរកនៅអ្នកហើយផលនៅក្នុងល្ងាចនេះខ្ញុំកណាស្មាធិមចង់សួរបញ្ជាក់អំពីការយល់ដឹងយើងរៀនផងអំពីសទ្ធាលោកខ្ញុំកណាចង់សួរថាវាថាសទ្ធាដែលប្រែថាចំនួនហ្នឹងតើនៅក្នុងពុទ្ធសាសនាហ្នឹងតើជាយ៉ាងម៉េចដែលជាចំជាតំណំជាត្រឹមត្រូវជានាំឲ្យជាហេតុដើម្បីប្រព្រឹត្តទៅធ្វើជាច្បាស់នៅអ្នកហើយនឹងផលអញ្ចឹងសូមតំណាងព្រះសង្ឃមួយអង្គគឺថាឆ្លើយតបនឹងសំណួរនេះដើម្បីឲ្យបានយល់ថាតើព្រះអង្គចេះឬអត់សូមនិមន្តរឿងទីម្សិលមិញគ្រូតាមចាបានព្យាយាមណែនាំខ្លះស្ដាប់បានខ្លះចាំខ្លះនឹងចាំខ្លះអំពីសធាសធាហ្នឹងវាប្រើថាជឿគឺជឿកម្មនឹងផលរបស់កម្មបានប៉ុណ្ណឹងហើយអង្គផ្លេចថាដល់ហើយហើយនេះប៉ុណ្ណឹងជាទៅលើកម្មហើយផលតែប៉ុណ្ណឹងបើឈឹងដែរអាឡូវខាងតំណាងនិយាយលាកសនិយាយលាកសពាក់សកម្មទៅដប់តែចំនួនហ្នឹងជាទៅលើអីដែលសម្លែងចេញមកឲ្យចេះច្បាស់នោះតើមកហើយតពុទ្ធសាសនានោះមិនសមជឿនិយាយយល់មិនជឿតែថាជឿឬជំនឿព្រះធម៌នៃប៉ុណ្ណឹងជឿឬជំនឿជឿទៅលើកម្មផលដែលអំពើដែលធ្វើទៅធ្វើល្អគឺបានល្អធ្វើអាក្រក់គឺបានអាក្រក់ធម្មសាសនាជាទីបដារៈចង់ប្រាប់ខ្លាញ់គួយព្រះធរៈអង្គរៈទាំងអស់និងលោកយាយលោកតាដែលជាសិលវានសិលវតីដែលមាននៅទីនៅក្នុងទីនេះតាមជាទីសរុបខ្ញុំបានណាបានស្ដាប់ព្រះគ្រូបានមានសេចក្ដីសន្យាណែនាំអំពីធម៌ទីសធាសធានេះបានលើកថាតាជាជានៅក្នុងព្រះពុទ្ធសាសនានេះមាន4យ៉ាងគឺជានៅលើកម្មនិងផលនៃកម្មនិងជានៅលើការដែលធ្វើអ្នកណាធ្វើអំពើអ្វីទទួលនៅអំពើនោះនិងជានៅលើព្រះប្រាជ្ញាត្រាស់ដឹងរបស់ព្រះសថាគតឬរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើង
ឿនោះជឿយ៉ាងម៉េចគឺថាជឿនៅលើកុសលនិងអកុសលអ្នកណាធ្វើជាកុសលហើយតែកម្មជាសកម្មសនោះគឺជាកុសលនោះគឺអ្នកនោះបាននៅផលជាកុសលទៅវិញអតិហោថាអាយវាយើងធ្វើអំពើអ្វីមួយជាល្អជាបុណ្យដូច្នេះយើងត្រូវទទួលផលនោះជាដឹងមកវិញតែយើងធ្វើអំពើនោះជាអកុសលជាអំពើបាបមានការលួចប្លន់ឬក៏បៀតបៀននៃជីវិតសត្វឬក៏សាកនៅមេធនធម៌ឬក៏លួចកូនប្រពន្ធគឺបានផលមកតាមអំពើដែលខ្លួនធ្វើបើយើងធ្វើអំពើល្អអតិហោដែលយើងធ្វើអំពើណាមួយដែលមិនបៀតបៀននៃជីវិតសត្វហើយមិនលួចទ្រព្យគេមិនលួចកូនប្រពន្ធគេមិននិយាយជាកុហកឬក៏មិនផឹកនៅទឹកត្រង់ជាដើមនោះយើងនឹងបានផលល្អមកវិញទេតែអ្នកណាធ្វើអំពើដោយការលួចសម្លាប់នៅសត្វអ្នកនោះនឹងបានទៅកើតនៅនរកចាស់តាពីកម្មមកគឺថាអ្នកនោះនឹងបានមានអាយុជីវិតខ្លីបើបៀតបៀនសត្វគឺអ្នកនោះមានជំងឺច្រើនជាដើមដូច្នេះគឺជឿនៅលើកម្មនិងផលនៃកម្មគ្មានអ្នកណាមួយនឹងធ្វើនឹងទទួលជំនួសយើងបានទេដូច្នេះនៅក្នុងលោកនេះបើយើងគិតអំពីកម្មនិងផលនៃកម្មគឺយើងគ្មានចិត្តក្តៅទៅហើយនឹងអ្នកណាធ្វើអំពើអាក្រក់មកលើយើងគឺថាយើងជាតិនេះយើងទទួលផលរបស់យើងជាតិមុនមកហើយអ្នកណាដែលធ្វើចំពោះយើងវិញគឺថាជាតិក្រោយយើងទទួលកម្មផលរបស់គេតាមដែលគេធ្វើវិញដូច្នេះជានឹងលើកម្មនិងផលនៃកម្មនិងកម្មដែលខ្លួនបានធ្វើហើយអ្នកនោះត្រូវតែទទួលដាច់ខាតជានៅការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ជឿជាយ៉ាងម៉េចគឺថាជឿថាព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកច្បាស់ជាត្រាស់ដឹងនៅធម៌ព្រោះធម៌ទាំងនេះគ្មាននរណាមួយអាចនឹងនិយាយវែកញែកដូចព្រះពុទ្ធដីកាបានទេដូច្នេះយើងត្រូវតែជឿថាមានទឹកជាព្រះអង្គបានត្រាស់ដឹងនៅសច្ចធម៌មែនគឺថាសច្ចធម៌នោះមាន4យ៉ាងគឺថាទុក្ខសច្ចសមុទ័យសច្ចនិរោធសច្ចអនត្តសច្ចគឺថាទុក្ខសច្ចយ៉ាងណាខ្លះគឺអ្វីដែលនាំឲ្យកើតទុក្ខគឺព្រះអង្គបានត្រាស់ហើយគឺតណ្ហាយនាំឲ្យកើតទុក្ខនិងអនត្តសច្ចគឺផ្លូវដើម្បីទៅដកទីរំលឹកទុក្ខហើយនៅព្រះនិព្វានដែលជាទីរំលឹកទុក្ខដូច្នេះយើងឃើញថាព្រះពុទ្ធការនេះច្បាស់ជាព្រះអង្គបានត្រាស់ដឹងមែនដូច្នេះយើងត្រូវតែជឿនៅការត្រាស់ដឹងរបស់សត្រះសាមហាសន្តិជាម្ចាស់ដូច្នេះសកលណាក្នុងកណ្ដាលស្រួលបានត្រឹមប៉ុណ្ណេះចា៎អាត្មាយល់តែយើងចាំយល់ទេតាមមើលទៅដូចឆៃហីហ៎គាត់ចង់បញ្ជាក់អំពីជឿទៅលើកម្មជឿទៅលើផលហើយជឿទៅលើកម្មដែលខ្លួនធ្វើជារបស់ផងខ្លួនហើយជឿទៅត្រាស់ដឹងរបស់ពុទ្ធនឹងអត្ថាធិប្បាយគូថងបាទមកចង់បញ្ជាក់ថាចង់ឲ្យលោកយាយលោកតាព្រះអង្គហ្នឹងនិយាយយកឧទាហរណ៍អីមួយឲ្យចេញក្រៅមកដើម្បីឲ្យឃើញជារូបភាពជាផ្កាតាំង
អញ្ចឹងគឺយើងដឹងថាសធានមាន4ហើយគឺជាទៅលើកម្មល្អកម្មអាក្រក់កម្មអាក្រក់ឲ្យផលជាទុក្ខកម្មល្អឲ្យផលជាសុខហើយវិបាកជាផលនៃកម្មអ្នកកំពុងទុក្ខមកពីកម្មអាក្រក់អ្នកកំពុងសុខមកពីកម្មល្អហើយអំពើល្អនិងអំពើអាក្រក់ហ្នឹងតែនរណាធ្វើនៅនឹងទទួលខ្លួនឯងអត់មានចិត្តណាតនីហើយនឹងជាសេចក្តីត្រាស់ដឹងរបស់ព្រះពុទ្ធដែលនិយាយបាសកាមួនក៏បញ្ជាក់ថាទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈតែចង់សង្ឃាយណាចង់ឲ្យសង្ឃាយចេញមកខាងក្រៅឲ្យឃើញរូបភាពជាក់ស្ដែងនៅផ្នែកនៃមនុស្សវិជ្ជាដែលគួរនឹងយកមកបានមើលលោកយាយមើលលោកយាយសិលវៃអ្ហាសិលប្រាំនឹងមានណាទៀតណាក៏បានដែរនេះខ្ញុំកាលណាសូមអត្ថាធិប្បាយអំពីព្រះអង្គមានបទកម្មតាមមិញអំពីរឿងអំពីសធាសធាបាននៅតែការមានការជំនឿធ្វើវិបស្សនាដល់តែមានជំនឿជាមុនក្នុងការជំនឿនេះអត់ទាហោដូចជាថាមិនឲ្យតបវិញគឺថាដូចជាឯបាញ់យើងកូនយើងស្លាប់យើងក៏មិនត្រូវតបតទៅវិញទេអានេះគឺថាជាកម្មរបស់កូននឹងដូច្នេះមិនត្រូវទៅរោរឿងនឹងអ្នកលើបាញ់នឹងទេឧទាហរណ៍ដូចជាឡានបុកឬក៏ម៉ូតូបុកស្នាប់អីអីនោះក៏អានេះជាកម្មជាកម្មផលមិនត្រូវទៅរោរឿងនឹងគេទេបាននិយាយឲ្យចំទៅថាមិនប្រកាន់មិនប្រកាន់បានន័យថាមិនប្រកាន់ហ្មងដើម្បីឲ្យរំដោះកម្មពៀនឹងរួចកុំឲ្យមានយុពៈយុពិនតទៅទៀតប៉ុណ្ណឹងទេអស់ប៉ុណ្ណឹងទេនឹងកណាសូមការថ្វាយរង្គំប្រគូធម្មេចាជាទីគោរពលោកគ្រូបានសួរពីការជំនឿឬសទ្ធាឬជំនឿខ្ញុំកណាបានស្ដាប់និងបានយល់ខ្លះខ្លះយល់បានខ្លះសទ្ធាប្រែថាជឿការជឿនោះមានពីរយ៉ាងបើកណាជឿទៅលើខុសក៏វាមិនបានផលបើជឿទៅលើត្រូវទើបបានផលជំនឿក្នុងសាសនាលោកឲ្យជឿថាពិនិត្យឲ្យបានច្បាស់បើសំណាជាឲ្យជឿផលនឹងកម្មកម្មនឹងពៀមនុស្សកើតមកតែងតែមានកម្មពៀកម្មជាកំណើតមកជាមួយបើអ្នកនោះឯងបានសាងនៅកម្មនឹងពៀវិរិយមកហើយទោះបីកើតទីណាក៏ត្រូវតែទទួលនៅផលនោះជាដាច់ខាតបើអ្នកមិនបានសាងនៅពៀទេសាងជាកម្មជាកុសលប្រកបជាបានទទួលនៅផលសុខ
តែបើកើតនៅលើលោកនេះគ្រាន់តែសុខតិចនឹងច្រើនប៉ុណ្ណោះហើយលោកគ្រូបានសម្ដែងថាពីវិបស្សនាទី1ហ្នឹងគឺមានទៅលើសទ្ធានិងជំនឿជំនឿក្នុងព្រះពុទ្ធសាសនាលោកសម្ដែងថាឲ្យជឿកម្មនិងពៀហ្នឹងជាគោលបានអ្នកណាមានកម្មមានពៀហើយប្រកបជាទទួលតាមនោះហើយសូមលោកឲ្យលាពៀដោយមិនចងពៀទោះបីទទួលផលពីបុគ្គលណាក៏ដោយក្នុងបច្ចុប្បន្ននេះក៏សូមឲ្យលាពៀត្រឹមហ្នឹងកុំឲ្យតទៅទៀតសូមឲ្យអត់ធ្មត់ទៅតាមសទ្ធាដែលជឿច្បាស់ថាអ្នកសាងល្អបានល្អនោះខ្ញុំក៏នាំសូមអស់ជាដំបូងខ្ញុំប្រកាសឡាសូមអនកាយថ្វាយបង្គំដល់ព្រះធម្មាចារ្យជាអធិបតីនៅចិត្តមណ្ឌលសូមថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គនៅទីនេះនិងអនកាយគ្រប់ដល់លោកសិលវន្តសិលវតីអបាសកបាសិកាដែលបានប្រតិបត្តិធម៌នៅទីនេះដើម្បីរួមចំណែកក្នុងការឆ្លើយទៅលើសំណួរព្រះអង្គជាអធិបតីពុទ្ធមណ្ឌលខ្ញុំព្រះអង្គគឺរួមចំណែកជូនជាយោបល់លើកជាចម្លើយឆ្លើយតបនឹងពុទ្ធិកាព្រះអង្គដែលចង់បានសម្ដែងពីសទ្ធាគឺសទ្ធាជឿទៅលើកម្មផលនេះហើយដែលព្រះអង្គបានសម្ដែងពីម្សិលមិញដូច្នេះដើម្បីឆ្លើយតបលើបញ្ហានេះបើសិនជាខ្ញុំឆ្លើយទៅហើយសម្ដែងទៅហើយមានការខ្វះខាតដោយប្រការណាគឺសូមអធិស្ឋានអភ័យទោសផងចុះដូច្នេះតមោជំហានទី1គឺខ្ញុំសូមបញ្ជាក់ជូនពីបញ្ហាសទ្ធាសទ្ធាប្រែថាជឿជឿនេះគឺមានច្រើនយ៉ាងគឺមានជឿទៅលើការស្រោចទឹកចាកថាជឿទៅលើការបន់ស្រន់អរអ្នកតាជឿទៅលើជំនឿផ្សេងៗនៅក្រៅពីពុទ្ធសាសនាប៉ុន្តែនៅទីនេះគឺព្រះអង្គបានសម្ដែងបញ្ជាក់ពីម្សិលមិញគឺសទ្ធានៅក្នុងពុទ្ធសាសនាគឺការជឿជាក់លើការត្រាស់ដឹងរបស់ពុទ្ធជាម្ចាស់ហើយការជឿជាក់លើការត្រាស់ដឹងរបស់ពុទ្ធជាម្ចាស់នេះហេតុអីបានជាយើងមានសទ្ធាជឿជាក់ព្រោះព្រះអង្គជាគ្រូជាសាស្ត្រាចារ្យនៃមនុស្សនិងទេវតាដោយព្រះអង្គបានត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គបានត្រាស់ដឹងនៅអរិយសច្ចធម៌ដោយបំលឿនបានលើកឡើងហើយហើយសទ្ធានេះឯងបើសិនណាជាយើងគ្មានសទ្ធាទេនោះគ្មានការជឿត្រាស់ដឹងតាមប្រពុតជាម្ចាស់ទេនោះគឺយើងមិនអាចប្រតិបត្តិប្រព្រឹត្តប្រតិបត្តិត្រឹមត្រូវត្រង់តាមពុទ្ធវចនៈបានទេព្រោះថាបើមិនជឿតាមការត្រាស់ដឹងរបស់ពុទ្ធជាម្ចាស់នោះយើងនឹងអាចជឿទៅលើផ្លូវខុសចឹងដើម្បីតម្រង់ផ្លូវប្រតិបត្តិរួចផុតចាកទុកដើម្បីទៅកាន់ព្រះនិព្វានត្រូវតែមានសទ្ធាជឿជាក់ទៅលើការត្រាស់ដឹងរបស់ពុទ្ធជាម្ចាស់ដើម្បីជាផ្លូវក្នុងកិច្ចប្រតិបត្តិហើយការជឿជាក់នេះវាស្ដែងឡើងទៅលើអ្វីគឺស្ដែងឡើងទៅលើកិច្ចសិក្សារៀនសូត្រឲ្យយល់ដឹងពីពុទ្ធវចនៈរបស់ព្រះអង្គដែលព្រះអង្គសម្ដែងទៅលើកម្មផលផលរបស់កម្មហើយសັດសាងកម្មណានឹងបានកម្មនោះហើយកម្មនេះឯងឥតមាននរណាធ្វើឲ្យយើងទេគឺយើងជាអ្នកប្រតិបត្តិកន្លងមកមានអ្នកខ្លះយល់ច្រឡំថាការកើតទុក្ខលំបាកមកពីណានេះធ្វើឲ្យមកពីណានោះធ្វើឲ្យនេះជាការយល់ច្រឡំមួយតាមពិតគ្មាននរណាធ្វើឲ្យទេដោយព្រះអង្គបានសម្ដែងពីម្សិលមិញហើយគឺថាវាអាស្រ័យទៅលើអំពើជាកុសលឬអកុសលដែលយើងបានសាងដូច្នេះផលនឹងហុចឲ្យក្នុងជាតិនេះក្តីនិងជាតិមុខក្តីផលកម្មនេះតែងអន្តោតាមយើងរហូតដូច្នេះដើម្បីរួចផុតចាកវត្តដាក់ត្រូវតែជឿលើពុទ្ធដីការរបស់ពុទ្ធជាម្ចាស់ដោយយើងឲ្យព្រៀងប្រដៅឲ្យធ្វើអីខ្លះទ
ី1ព្រះអង្គលោកឲ្យខំបំពេញបុណ្យកុសលទី2កុំឲ្យប្រព្រឹត្តនៅអំពើបាបទី3សម្អាតចិត្តឲ្យបានស្អាតចឹងពុទ្ធិកានេះគឺសរុបរួមចឹងទាំងលោកយាយលោកតាទាំងខ្ញុំប្រកាសថាខ្ញុំរាល់ថ្ងៃគឺនាំអ្នកបំពេញរាល់ថ្ងៃនេះគឺដើម្បីអីដើម្បីបំពេញបុណ្យកុសលហើយបំពេញបុណ្យកុសលនេះដោយសារអីដោយសារជឿការត្រាស់ដឹងរបស់ពុទ្ធជាម្ចាស់នេះឯងព្រះអង្គសម្ដែងថាធ្វើបុណ្យបាបបុណ្យធ្វើបាបបានបាបបុណ្យឲ្យផលជាសេចក្តីសុខបាបឲ្យផលជាទុក្ខសួរថាលោកយាយលោកតាព្រះអង្គប្រការណាគ្រប់ព្រះអង្គខ្ញុំប្រការណាក្តីចង់បានទុក្ខដែរឬទេគឺពុទ្ធជាខ្លាចទុក្ខម្ល៉េះឲ្យត្រូវបំពេញបុណ្យកុសលដើម្បីបានសុខប៉ុន្តែសុខនៅក្នុងបច្ចុប្បន្ននេះសួរថាតើសុខនេះវាឋិតថេរទេទៅរហូតបានទេសុខនេះមានលេឡំដោយទុក្ខដែរឬទេបានន័យ